បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាខ្ញុំសូមដកស្រង់អត្ថបទមួយដែលបន្តពីអត្ថបទមុនតកតងទៅនឹងស្ត្រីម្នាក់ដែលត្រូវមិត្តភ័ក្ដិសម្លាប់ដែលកាត់សាច់ជាកង់ជាកង់ហើយយកទៅបោះចោលនៅក្នុងទន្លេបាទសូមតំណាងស្ដាប់នៅអត្ថបទសារព័ត៌មានបន្តទាំងអស់គ្នាជនសង្ស័យឈ្មោះស៊ិនសុផលភេទស្រីអាយុ35ឆ្នាំមុខរបរលក់អាហារអឺរ៉ុបយីហោ The Red Gold Bar នៅផ្ទះលេខ40/0ផ្លូវលេខ154សង្កាត់ជ័យជំនះខណ្ឌដូនពេញមានស្រុកកំណើតនៅក្នុងភូមិតាព្រំឃុំព្រែកឯងស្រុកគៀនស្វាយខេត្តកណ្ដាលបានសម្លាប់និងបានកាត់សាកសពជាចំណែកចំណែកបោះចូលក្នុងទន្លេទៅលើជនរងគ្រោះឈ្មោះកឹមយ៉ានាងភេទស្រីអាយុ39ឆ្នាំមុខរបរម្ចាស់ហាងអ៊ុតសក់នៅក្នុងផ្សារចាស់ជាស្ត្រីមេម៉ាយកូនមួយស្នាក់នៅផ្ទះជួលម្ដុំទួសង្កែមានស្រុកកំណើតនៅក្នុងភូមិចាថ្មីឃុំគំរូស្រុកថ្មពួកខេត្តបន្ទាយមានជ័យជនសង្ស័យមិនត្រឹមតែជាមនុស្សឈាមត្រជាក់សាហាវខូចខើប៉ុណ្ណោះទេសូម្បីតែជីវិតផ្ទាល់ខ្លួនជនសង្ស័យក៏មិនធម្មតាដែរគឺមានប្តីដល់ទៅ6ប្តីទី1មានកូន1ប្តីទី2មានកូន2ប្តីទី3មានកូន1ទាំង3អ្នកដំបូងនេះជាប្តីជនជាតិខ្មែរឯប្តីទី4មានកូន1ប្តីទី5មានកូន1និងប្តីទី6គ្មានកូនទាំង3អ្នកក្រោយគឺជាប្តីជនជាតិបរទេសកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2019វេលាម៉ោង 2:30 នាទីយប់ជនរងគ្រោះនៅជនសង្ស័យត្រូវជាមិត្តភក្តិនឹងគ្នាបានផាក់ស៊ីនៅផ្ទះជនសង្ស័យក្រោយចប់ការផាក់ស៊ីជនរងគ្រោះបានសុំយកកូនរបស់ជនសង្ស័យភេទស្រីអាយុ8ឆ្នាំទៅដេកជាមួយនៅផ្ទះរបស់ខ្លួននៅឯទួលសង្កែដោយតាមទម្លាប់កន្លងមកដល់ព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2019វេលាម៉ោងប្រមាណជាង10:00នាទីព្រឹកជនរងគ្រោះបានដឹកកូនរបស់ជនសង្ស័យមកដល់ផ្ទះរបស់ខ្លួនវិញហើយជនរងគ្រោះក៏បានទារលុយជនសង្ស័យដែលបានជំពាក់ចំនួន$700តែជនសង្ស័យប្រកែកសុំសងតែ$350ប៉ុណ្ណោះហើយជនរងគ្រោះក៏មិនព្រមនិងបានគំរាមថាបើជនសង្ស័យមិនព្រមសងលុយគ្រប់ទេគេនឹងប្រាប់ម្ចាស់បំណុលផ្សេងៗឲ្យស្គាល់ផ្ទះដើម្បីទារលុយព្រមៗគ្នាជនសង្ស័យជំពាក់លុយគេច្រើនណាស់និយាយចប់ជនរងគ្រោះក៏ដើរចូលទៅក្នុងបន្ទប់ទឹកដោយឃើញឱកាសល្អជនសង្ស័យបានដើរតាមក្រោយដោយយកដៃស្ដាំច្របាច់កជនរងគ្រោះហើយក៏យកម្រាមដៃឆ្វេងរុកច្រមុះឲ្យថប់ដង្ហើមរហូតដល់ជនរងគ្រោះសន្លប់បាត់ស្មារតីទើបជនសង្ស័យយកក្រមារឹតកចងដៃចងជើងទុកនៅក្នុងបន្ទប់ដេករបស់ខ្លួនរហូតដល់ដាច់ខ្យល់ហើយបានយកសពទៅដាក់នៅក្នុងទូក្លាសេឲ្យកករហូតដល់ថ្ងៃទី4ខែមិថុនាឆ្នាំ2019ពេលកូនកូនមកនៅផ្ទះជនសង្ស័យបានដាក់ថ្នាំងងុយដេកក្នុងទឹកតែឲ្យប្តីដែលជាជនជាតិអាមេរិកកាំងផឹករហូតប្តីទន់ដៃទន់ជើងទៅដេកលក់ស្ងាត់ឃើញឱកាសល្អទើបជនសង្ស័យយកកាំបិតមកកាត់សាកសពជនរងគ្រោះជាបំណែកបំណែកកាត់ដៃកាត់ជើងកាត់ក្បាលវះពោះពុះឆ្អឹងជំនីប្រលះយកសាច់ច្រកដាក់ក្នុងស្បោងខ្មៅយកទៅបោះចោលមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចនៅតាមគំនរសំរាមនិងនៅក្នុងទន្លេរីឯគ្រឿងអលង្ការនិងទូរស័ព្ទបោះចោលក្នុងទន្លេនិងក្នុងធុងសំរាមក្បែរវត្តអូណាឡោម
ដោយឡែកលុយរបស់ជនរងគ្រោះលុយខ្មែរ20ម៉ឺនរៀលលុយដុល្លារ50ដុល្លារជនសង្ស័យរក្សាទុកនៅនឹងខ្លួនព្រមជាមួយគ្នាផងដែរនិយាយពីគ្រួសារជនរងគ្រោះក្រោយពេលបាត់ជនរងគ្រោះមួយថ្ងៃកូនស្រីម្នាក់បានកាន់រូបថតម្ដាយដើរសួរគេឯងតាមផ្លូវទាំងយប់ទាំងថ្ងៃជីច្រើនកន្លែងនៅក្នុងរាជធានីភ្នំពេញនិងបានអំពាវនាវសូមឲ្យសារព័ត៌មានជួយផ្សព្វផ្សាយរងម្ដាយរបស់ខ្លួនបណ្ដាលឲ្យមានការភ្ញាក់ផ្អើលដល់គេឯងចាប់អារម្មណ៍អាណិតអាសូរគ្រប់គ្នាដំណឹងសួររងម្ដាយនេះក៏ធ្វើឲ្យមានការចាប់អារម្មណ៍ដល់សមត្ថកិច្ចអាវុធហត្ថរាជធានីភ្នំពេញដុតដៃដុតជើងចេញស្នើជ្រាវស្វែងរកជនរងគ្រោះដែលបាត់ខ្លួនផងដែររហូតដល់យប់ថ្ងៃទី10ខែមិថុនាឆ្នាំ2019អាវុធហត្ថខណ្ឌដូនពេញដែលដឹកនាំដោយលោកវរសេនីយ៍ឯកថោងពិសិដ្ឋផ្ទាល់ដែលជាមេបញ្ជាការអាវុធហត្ថសហការជាមួយនឹងកម្លាំងជំនាញនៃការិយាល័យបាត់ល្មើសព្រហ្មទណ្ឌអាវុធហត្ថរាជធានីភ្នំពេញបានស្រាវជ្រាវកំណត់ហេតុនៃករណីបាត់ខ្លួនខាងលើជនសង្ស័យជារឿងឃាតកម្មនិងបានកំណត់អត្តសញ្ញាណជនសង្ស័យឈានទៅដល់ការបំបីសំណុំរឿងជាក់ច្បាស់ឃាត់ខ្លួនជនសង្ស័យមកសួរនាំរហូតដល់ជនសង្ស័យព្រមសារភាពទទួលកំហុសដោយបានរៀបរាប់ខាងលើថាខ្លួនគឺជាឃាតករពិតប្រាកដមែនបាទសូមបញ្ចប់នៅអត្ថបទសារព័ត៌មានដ៏សាហាវខូខើខំខ្យៈនេះបន្តនេះសិនសូមបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ជាច្រើនទៀតបាទពីនេះខ្ញុំបាទ KX សូមអរគុណសូមគោរពលា